ញុំយ៉ាងណាក៏ដោយក៏ខ្ញុំនៅមិនភ្លេចកំហុសដ៏ធំធេងសម្រាប់ខ្ញុំនិងព្រះបិតាក៏ខ្ញុំជាអ្នកធ្វើឲ្យព្រះបិតាចូលទីសវនកតជាង18ឆ្នាំដែលខ្ញុំព្រាត់ពីព្រះបិតាខ្ញុំតែខ្ញុំតើតែនឹងបានជួបព្រះភ័ក្ត្រត្រង់មិនបានប៉ុន្មានត្រង់ក៏រលត់សង្ខារដែលចោលខ្ញុំទៀតអូព្រះមេតាតើបងសង្ឃឹមថ្វាយបង្គំមត្រីមេតាមកពួនសោយសោកនៅក្នុងសួនសោះមេតាខំទៅរកបាត់ក្នុងដំណាក់មេតាបានអង្វរបាត់ហើយថាខំឲ្យបាត់សោកសង្រេងLay some lang sat lay.
ើចេណៃកណ្ណថ្លៃផ្សេងព្រះអង្គបងជាអ្នកមានវិជ្ជាសូត្រក្នុងការទស្សន៍ទីជាស្ដេចហោរាមួយក្នុងការប្រយុទ្ធក្នុងពេលសង្គ្រាមកើតឡើងអាយ៉ាមកដល់ទីនេះហាក់បីដូចជាមានសន្ធឹកអ្វីមិនគួរគាត់បែកទេបានស្គីថាទីនេះមិនច្បាស់ជានឿយរឿយរ៉ាវមែនទេកណ្ណថ្លៃផ្សេងព្រះអង្គទុំនារីពីលរិនអូនអាចក្រាត្រុច្បាស់ជាមានអាសន្នកាត់ឡើងហើយដូច្នេះត្រូវតែរៀបក្បួនឲ្យបានល្អលក្ខណៈខ្លួនមកតើមានប្រធានសាសនាអ្វីកាត់ដែរហើយប្រយ័ត្នណាងាយមែនទេណាតែឆេះអាយក្រាត្រុអាយក្រអងអូនងើបអាយក្របាយចោលរកខ្លួនឯងត្រូវតែ
អេរេកុំអាអេរត់ដល់កំហៃណាកុំអាចរត់ផុតអពីកញ្ញាដែរបងឯងឡើយស្អាតអញ្ចឹងធ្វើមកយ៉ាងម៉េចឥឡូវចេះទៅលាក់ខ្លួនពួនអាត្មាត្រង់សិនចាំក្រោយពីការតតាំងចាំខ្ញុំនិយាយជាមួយនារីទៀតឮទេជួយខ្ញុំបានណាត្រូវហើយអរគុណហើយណាអាយ៉ាខ្លួនជាស្រីស្អាតបាទណាក្លិនយ៉ាងក្រអូបប្រហាឈុចឈុបពីពេញណាប្រិយប្រសាក្លិននេះមិនមែនជាក្លិនស្ត្រីធម្មតាទេប៉ុន្តែហេតុអ្វីបានជានគរប្រនាងកាត់កលយកហើយតែងខ្លួនជាប្រុសដូចនេះទៅវិញបងពងពងនារីណាហើយបាទជិនៃចំណែកសិនស្រាប់ទួលអីយ៉ាបងឯងកាឯងផាន់ពីខោទៅលាក់ខ្លួនសងំទៅផ្ទុំនុំនោះទៅវិញអូអាយទៅដាច់បេះខ្លាំងខ្លាលើដើមខ្លួនមានរឿងមួយដែរណាហើយជាងគុនគូឃើញថាដូចជាការប៉ិតអញ្ចឹងពេលនេះពពួកអាសោមីបានលើកទ័ពមកនគរគិតចម្ពូបាទកាលណាយើងមិនជួយតតាំងទេឃើញថានគរនេះច្បាស់ជាមហាកលមាវាត្រូវមានចោលជាក់ជាមិនខានហើយមិនអីទេទុកឲ្យទូបង្គំហើយនឹងអាប្អូនទុកតល់ចុះរីកកុមារកុំទៅភ័យឲ្យទៅពួកវាមកពេលហ្នឹងវិញមកបាក់ដាច់មកបាក់ជើងពេលហ្នឹងមកមិនទេទុកចិត្តខ្ញុំចាត់តែកលទូហើយលើវិជាដែលយើងខំសិក្សារៀនសូត្រគឺប្រើនៅពេលនេះហើយណាស់ខ្វាយសេះយេអេរៀតមកហើយណាបណាយ៉ាបានជារៀតផ្លូវរយើងកំពុងទៅធ្វើដំណើរយ៉ាងដូចនេះហើយអូយអាយចូលមកចាក់តូនសត្វជាសត្វស្វារនេះអេយ៉ាអាពីក្បាលនេះទៀតលាយើងទៅស្វាហ៎ហើយចាំមកអូយអាយ
ឯងកំពុងតែជួបនរណានេះអាពីក្បាលបាទចង់សឹកខ្លួនគុំសំដីស្រោពីប្រយ័ត្នអាចចាប់ធ្វើទីម៉េចហើយប្រមចាស់មហាគ្រូវាឯងយ៉ាងណាបានលើកទ័ពមកធ្វើសង្គ្រាមជាមួយនេះនៅកែកើតចម្ពោះទៅវិញអារៀបច្បាប់នេះមិនមែនជារឿងរបស់ព្រះអង្គទេយល់អត់ថយចេញពីផ្លូវនេះធ្វើដំណើរទៅបាទចង់រស់រៀនមានជីវិតបន្តទៅទៀតមែនហើយបើសិនណាជីវរិកុមារចង់រស់រៀនមានជីវិតសោយសុខនៅលើភពផែនដីនេះតទៅមុខទៀតសូមរិកុមារយាងចេញពីមុខទូលព្រះមង្គមបើពុំនោះឆ្លេះទៅនោះខ្ញុំថាទូលព្រះមង្គមនេះខ្វះការគួរសមឲ្យសិនណាព្រះភិរិនរាំងស័យមិនអាចឈរមើលទង្វើអយុត្តិធម៌បានទេមិនព្រះភិរិនឡោណាអូមានព្រះនាមព្រះភិរិនអាថ្ងៃមិនមហាមីចងរាយាជីវិតបន្តទៅទៀតវាអំពីផ្លូវអញបើមិនដូច្នេះទេថ្ងៃនេះអញនឹងធ្វើជីវិតជ្រេតដាច់ជីវិតពួកអានោះកណាទីព្រោះបើចាតូចអាឡានីធ្វើសង្គ្រាមមួយទូប្រាំកុំមិញហាហើយនិយាយបានវាយវារួចហើយវារត់អីឥឡូវវាបានជុំនឹងព្រះភិរុនវាសំអាលើព្រះភិរុននេះដែលជាថ្មីថ្មោមិនបាច់ខ្លាចមិនបាច់ព្រួយបារម្ភអ្វីទេត្រូវហើយនេះយកជីវិតពួកវាវាយទៅតាមព្រៃតែម្ដងបានពុំរៀបទេរិនកណ្ដាលស្អីបងអើយត្រេកតែប្រយុទ្ធតតាំងសំឡឹកមហាយៈនេះបានទេរកចុះទៅទូកុំចុះយមិនរកកន្លែងគូសអរយើងទៅទៅសំឡឹកអាសស្វានេះអូចេញមកវាយបបាក់ជើងវាឲ្យបងទៅទូជើងចាំបងអូយអរចាំមើលអាប់អត់វាយហ្នឹងមែនជុលយ៉ាដាក់ដាក់ដល់បាយបាក់ជើងវានេះរត់ទៅកាចាប់ទៅមកយ៉ាអត់បានកាមែនយ៉ាជុលអត់ទៅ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 
ឯងមិនអាចប៉ុនប៉ងយីណែយុឈុតមកជាមកហើយថ្ងៃនេះប៉ុនមិនរៀបមើលជាមកជ្រៀតដាច់ជីវិតអាវ៉ាយទៅតាប្រញហើយអាប៉ុនមិនរៀបប្រហែលឯងជាមិនចង់រស់ហើយមើលទៅបានឯងលើកសត្រាវត់បាយណាអើយទៅតាមយ៉ាត់យ៉ៃឯងត្រៀមហើយមែនទេចូលអ្នកកាលចន្ទ
ាស្នេហ៍ស្មោះណាក្នុងពងាកានកាអរស្រីតឹកសង្វាភ្លៀងចំពោះមហានគរអូនមិនអីទេបាទទៅដល់ទីនេះអូនចាំទូពមិតាថាបងចង់រៀបអភិសាជាមួយអូនចង់ស្ដីដំណឹងអូនទៅតាមទំនៀមទម្លាប់ប្របីនេះណាអូនណាមិនអីទេព្រះអង្គព្រះមេដាមានប្រតីចិត្តល្អណាអញ្ចឹងព្រះអង្គត្រូវធ្វើដំណើរទៅតាមខ្ញុំអញ្ចឹងណាឥឡូវអូននាំបងទៅស្ដាប់ទៀតខ្ញុំមានភពអបនិស័យយ៉ាងនេះទេទឹកកង្វាជាស្រីបញ្ញពិតកល្យាណីស្រីល្អឯកអាជាការប្រសាណាអីមកបងពងនារីពីនរិនស្រេចអភិជ័យគ្រាន់តែធ្វើដំណើរនៅអមទឹកកង្វាធ្វើដំណើរទៅមុនខ្ញុំបាទដូច្នេះខ្ញុំស្រុកដំណើរទៅសិនលោកមន្ត្រីព្រះកណ្ណាថ្លែងសេះឯងមានលឺដំណឹងថាពួកទ័ពរបស់យើងវាយ៉ាងណាហើយឬនៅមកពិតព្រះកណ្ណាចង់ឲ្យចាស់ជីវិតអង្គរត្បូងគឺបាត់ដំណឹងសូមឈឹងតែម្ដងក្រាបទូលបាត់ឈឹងមានលឺដំណឹងយ៉ាងមេទ័ពយ៉ាងព្រះអនុជអូវាមិនដឹងជាយ៉ាងណាដែរអាយ៉ាអាយ៉ាអើយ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 
ខ្លួនចឹងអើអើយសម្ដេចព្រាមវាយ៉ាងម៉េចថាវល់សឹកសឹកព្រាមគឺទទួលបានជ័យជំនះក៏ប៉ុន្តែក៏ប៉ុន្តែយ៉ាងម៉េចយាយយ៉ាយយ៉ាយយ៉ាយអីឡាវារត់ទូប្រាក់មកគុំបាក់ដឹកនាំពួកទួតធ្វើដំណើរទៅតាមប្រាប់តែជួបរាជកុមារមួយព្រះអង្គអាយោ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 កុមារយ៉ាងម៉េចអាមេតោបានជួបព្រះរាជកុមារមួយព្រះអង្គអើនិយាយគេមានថ្មីដៃខ្លាំងពូកែជាងទូព្រះមង្គមទៀតខ្លាំងណាស់ខ្លាំងណាស់ដល់គេពន្យាមបាយព្រះរាជកុមារនោះមានព្រះនាមព្រះហិរុនព្រះរុនណាប្រាប់ពីលោកវាមានបៃតៃឡានពូកែមែនទេពិតមែនហើយរៀនអត់ប្រអងវាបៃទូព្រះមកគុំលិសុផ្លាច់តែម្ដងចាំទូនអាយោណៃទេព្រះណុចនឹងលោកមេតបកាសេយើងមានក្បួនយុទ្ធវិធីមួយទៀតដូច្នេះឯងទាំងពីរនេះលើកទ័ពដែលរបួសទាំងអស់នាំទ័ពទៅជាបាសិនទៅលោករឿងទាំងអស់នេះយើងអ្នកដោះស្រាយទូប្រាំគុំថ្វាយបង្គំលាអើទៅចុះទៅចុះហើយមើលជាបាលបានឆាប់ជាទូប្រាំគុំក្រាក់បាញ់ជាលាទៅចុះព្រះណុចទៅចុះទៅជាបាជឿបាវៃបាជឿកាប់ទៅទៅចុះទៅចុះទៅចុះអើយបាញ់ញៀវឯងបងព្រះហរុនមានតែយើងទេដែលអ្នកខ្លាំងពូកែនគរវិឆាយនេះគ្មានអ្នកណាខ្លាំងជាងយើងទេដូច្នេះមកមានឯងអញនឹងលើកទ័ពទៅខ្លួនអញដើម្បីកុំតិចឲ្យចោលព្រះមេដាមកសុំប្រាប់ថៃមកកុំប្រពអស់ហើយបត្រីមេដាថ្ងៃនេះស្រស់ស្រាយស្អាតខ្លាំងណាស់បត្រីមេដាមានសង្ឃឹមចំពោះបុតខ្លាំងណាស់តែសំនាងល្អណាស់បនដែលបុតចាញ់ទៅធ្វើសឹកសង្គ្រាមបានជួបនឹងព្រះភិរុនជួយបុតឈ្នះអស់មារសត្រូវហើយត្រឡប់ចូលនគរដោយសុខសានគ្មានបញ្ហាអីសោះនេះមេដាសប្បាយក្នុងហារតេងណាស់ណាបុតណាប្រពរព្រះមេដានៃក៏ដោយសារតែកុសលផលបុណ្យនិងសេចក្តីល្អរបស់ព្រះមេដានិងព្រះបិតាកន្លងមកចំណែកឲ្យព្រះអង្គម្ចាស់ក៏មានទឹកប្រតិល្អបរិសុទ្ធសម្រាប់ខ្ញុំម្ចាស់ទៀតខ្ញុំម្ចាស់គិតថាមកឆាជីវិតរបស់ខ្ញុំម្ចាស់នេះគឺសំណាងអស់ស្រីហើយណាព្រះមេដាល្អខ្លាំងណាស់បត្រីតែលើរៀបចំប្រកាយបានល្អហើយមែនទេព្រះពររងចាំតែចៅភិរុនតែម្នាក់គត់ដើម្បីចូលមករៀបអបសាយថ្ងៃនេះណាបងព្រះពរព្រះមេដាបើចាំយើងរងចាំតាមបងណាខ្ញុំសូមក្រាបថ្វាយបង្គំព្រះមេដាល្អហើយងើបឡើងណាស់បងព្រះភិរុនដឹងទេមេដារងចាំថ្ងៃនេះយូរហើយណាបានសង្កេតថាព្រះមេដារៀបចំកម្មវិធីយ៉ាងអលារិទ្ធដើម្បីទូព្រះបង្គំជាខ្ញុំមែនទេមិនមែនមេដា
ມັນກັດບອກນຸເຕມິດາກັດຢູ່ໃຫ້ຖ້າថ្ងៃນີ້ຈະថ្ងៃລໍມິດາໄຕ່ຮຽບອົບປະໄຊບັດຕຣານັ້ນບໍລິຈະບັດໄຕ່ຂອງມິດາឲ្យຄ້າຍຈະກູສວາໄມພະລະຍານັ້ນຄືນາບອນລໍປະສານນະຕາມແຕ່ບໍລິບັນຊີຂອງປະມິດາໄຕ່ຈໍຕັບສົງວາອົນປະປາປະອັງຂ້ອຍມາຈາສະບາຍປະໄຕ່ນະໄດ້ປະມິດາບາສໍາລະຢ່າງໂດຍຊັ້ນແນ່ຂ້ອຍມາຈາສາຍປະອັງຄັ້ງນັ້ນນາບັນເຕបាយចាំងអស់លោកមេតតទាំងអស់គ្នាណាបាយចាំងណែណែម្ចាស់ស្ត្រីជាអង្គម្ចាស់ជីវិតដំកល់លោកត្បូងទូបង្គំហែមទាំងលោកមន្ត្រីនិងលោកមេតបានប្រកាសទូទាំងនគរឲ្យបានចូលមកក្នុងកម្មវិធីនេះហើយក្រាបទូលមិនមែនហើយព្រះអង្គបាយចាំងចាប់តាមលេងភ្លាត់ឲ្យប្រគំឡើងជាអរាររកតែណាទទួលមកជាក្រាបទូលແນ່ອ້າລູກນີ້ໃຫ້ແນ່ເພິ່ງຮຽບຈອມຫຼັງນະបាត់ហើយបាត់ត្រូវមើលការខុសត្រូវវិជានេះរាជក្នុងនគររបស់យើងឲ្យបានល្អណាបាត់ណាទទួលបរិវជាប្រមេតាហើយចេះស្ដាប់គ្នាទៅវិញទៅមកណាបាត់ណាប្រពោទេបើចឹងស្រីស្នំប្រមការទាំងអស់គ្នាប្រមការទាំងអស់លោកករណីចាត់ចែងនៅខាងក្រៅជាមួយនឹងខ្ញុំណាទទួលរៀបវិជាទៅមេតាទៅសិនហើយណាបាត់ណាបាត់ជាប្រមេតាទៅ2ទៅ3នៅដល់ណាទៀតហ៎ទីអុយពុកគុំសំខាន់វាយបង្គំលាឲ្យក្រាស់ទូលមកឲ្យសិអូនព្រះស្វាមីអូនគុំប្រកាន់ចំពោះហ្នឹងស្ដេចអាចិន័យបងពងនរាពីនរិនអីប
ុងតាំងពីអ្នកនេះហើយជាសេនាការពីដែលអេសីនេះជប់មកបំរើបងណាអូនណាកុំតែបានបងទាំងពីរនឹងដែរនឹងណាប្រពោអំបាញ់មិញប្រមិត្តដាស្ដេចយើងទៅទទួលនេះខ្សាត់ខ្សានទាំងឡាយគ្រប់មហានគរដែលជាភ្ញៀវកិត្តិយសដ៏មានតម្លៃថ្លៃថ្លាចូលរួមនៅក្នុងកម្មវិធីមើលចោះកម្មវិធីនៅខាងក្រៅមហាប្រះបរមរាជឋានពោពេញទៅដោយនូវភាពអធិកអធមយ៉ាងខ្លាំងទឹកសង្វាអូននៅពេលបងឃើញអូនស្រស់ស្អាតយ៉ាងហ្នឹងបងរឹងរឹតតែចង់ថ្នាក់ធ្នងប្រឡងទួងចិត្តទួងជីវិតអូនឲ្យស្មើនឹងតែជីវិតរបស់បងណាអូនណាខ្ញុំមិនចាស់កុំតែប្រតិយ៉ាងដូចនេះដល់ចាស់សម្លាញ់ត្រង់ខ្លាំងណាស់មងសែនស្នេហាស្មាននឹងជីវិតអូនណៃបងរកស្រីណាស្អាតដូចជារូបអូនមិនបានទេអូនជាស្ត្រីបញ្ចពិតកល្យាណីស្រីគ្រប់លក្ខ
ដែលលម្អដោយ5ប្រការដូចដាឈើអង្គុយរីឯសម្រស់របស់អូនប្រៀបបានដូចជាស្រីទៀតឋានសួគ៌សំបីដែលបរោះ100នគរគ្រាន់តែឃើញអូនភ្លៀបក៏ចាប់ចិត្តប្រតិបត្តិបងសំណាំងណាដែលបានមហាសេះស្អាតដូចជារូបអូនណាអូនណាព្រះអង្គកុំមកចូលខ្ញុំម្ចាស់ពេលនោះអីធ្វើឲ្យខ្ញុំម្ចាស់លះចិត្តផ្អែមកឲ្យព្រះពរចំណែកខ្ញុំម្ចាស់វិញស្រឡាញ់ស្រឡាញ់ព្រះអង្គខ្លាំងណាស្ទើរតែរកពាក្យអ្វីមកនិយាយមិនបានជាការប្រសាណាពើអូនយើងឲ្យឡែងឋានៈធ្នោមញ៉ៃញងគ្នាអញ្ចឹងណែយើងគួរតែចូលរួមកម្មវិធីព្រោះថាមានខ្សាត់ខ្សានគ្រប់មហានគរចូលរួមច្រើនណាស់កុំឲ្យពីវេលានេះណែកន្លងហួសទៅយើងធ្វើដំណើរទៅរយៈពេលភ្ញៀវដែលបានចូលរួមណាអូនណាជាការល្អណាស់បងធ្វើដំណើរទៅជាមួយបងកុំឲ្យគេថាបាត់កូនកំឡោះបាត់កូនកំមុំទៅឯណាឥឡូវធ្វើដំណើរជាមួយបងក្លិនផ្ដោឈុតឈប់ដូចជាក្លិនស្រស់ស្រីអញ្ចឹងណាអូនណាព្រះស្វាមីកាបតៃណាថ្ងៃនេះខ្ញុំម្ចាស់មានការសប្បាយប្រតីខ្លាំងណាដឹងរឿងអីទេរឿងអ្វីទៅអូនត្រង់ដឹងទេទីសួននេះណាគឺជាទីសួនរបស់ផងស្រីតែរាល់លើកដាក់អូនមកគេអូនមកតែអង្គឯងតែប៉ុណ្ណោះតែថ្ងៃនេះអ្វីដែលធ្វើឲ្យអូនកាន់តែរីករាយនៅក្នុងប្រតីទៅទៀតគេមានព្រះស្វាមីមកជាមួយខ្ញុំម្ចាស់នឹងណាព្រះពរល្អប្រសើរណាស់អូនមនុស្សស្មានថាទីសួនដ៏ល្អប្រណិតនេះជំរោះដោយផ្កាជំរោះពណ៌ដូចនេះទេមិនមែនហើយស្អាតស្អាតស្អាតមែនក្រោអូអេ
មកអើយផាទាំងឡាយកំពុងតែអោនងើបអោនងើបវាហាក់បីដូចជាអបអសាទរចំពោះសុភមង្គលនៃសេចក្តីស្នេហាយើងទាំងពីរនាក់ណ៎អូនណាបងសពរិហារតីអូនណាក៏ប៉ុន្តែអូននៅនេះកំសាន្តទីសួននឹងទៅបងគិតថាទៅមើលមន្ត្រីស្រីស្នំខាងនោះក្រែងគេមានកិច្ចការនៅរោងជំនុំបន្តិចណ៎អូនណាស្ដេចយាយតៃចាចាំអូនតតផ្កាអស់ប្រតិយពេលណាចាំធ្វើដំណើរទៅតាមក្រោយណាអើអូននៅទីនេះហើយណាស្បាត់ទៀងខ្ញុំមិននឹកស្មានថាមកឆាជីវិតរបស់ខ្ញុំនេះមានប្រុសស្វាមីល្អអត់ដំយ៉ាងនេះសោះប្រុសអាយ៉ាប្រជាកុំមើលយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចអូនចុះណាអីមកពីណាអើយកោះហើយចាំតែបរិណកោរបស់ខ្ញុំយ៉ាងនេះចាំម៉ៃទូបែមកុំបានអស់ហើយមកដល់ទីសួននេះដែលឃើញសម្ផស្សរបស់មកចាក់ដេកល្អស្អាតសែនសមជាចាក់ហើយស្អីរបស់យើងហ៎ខ្ញុំអ្នកវល់ត្រឡប់ទៅវិញទៅខ្ញុំមិនអាចយកអ្នកធ្វើជាព្រះស្វាមីបានឡើយមិនបានមិនបានយើងត្រូវតែចាត់ទុកសវ៉ាតែបៃហោះហើយចូលក្នុងនគរព្រះម៉ៃស្គាល់ណាមើលនេះមកកោទៅជាមួយទូព្រះមង្គលតែទៅជាមួយទូព្រះមង្គលតែទៅបបាយទៅជាមួយទូព្រះមង្គលឆ្លងសមុទ្រវាលវត្តសង្សារជ្រោះជ្រងចលងដងព្រៃទាំងឡាយក្តីឬត្រូវពលីជីវិតយ៉ាងណាក៏បងសុខចិត្តដែរបងមិនអាចឲ្យស្រីរស់នៅតែអង្គឯងបានទេទុកសុបាបងតាមសង្គ្រោះអូនហើយទុកទុកមកអូនប្រភាពនៅបុផាផ្កាព្រៃនេះ
សប្បាយរីករាយនៅក្នុងព្រៃយាររតីខ្លាំងណាស់មកចោះមកថាផ្កាព្រៃនៅទីនេះពិតជារីកស្រស់គួរជាទីកោយគុណមែនព្រមទៅនោះថ្ងៃនេះយើងនឹងឲ្យ
ញ្ញានៅក្នុងរូបព្រមនេះជារហូតហើយយើងនឹងបោះសមាសិលទៅបីជានរណាក៏ហើយមកជួយនាងក៏មិនបានដែរសូមលោកតាសំណាញ់គ្រូពេលណាសំទ្រត់សមាសិលបាត់រូបព្រមនេះកុំឲ្យមានមនុស្សលោកណាឬអ្នកណាក៏ដោយចូលលបានដូចក្តីបោះប្រឆាំងយើងនៅវិលមកសួននាងជាលើកទី2នាងសានហើយ